ជំរាបសួរកញ្ញាតាំងលាវជំរាបសួរបងកញ្ញាតាំងលាវគឺជានិស្សិតដែលរៀនផ្នែកអគ្គិសនីឃើញថាភាគច្រើនគឺរៀនជំនាញអគ្គិសនីនេះគឺសិតតែជាបរិសុទ្ធទេចំពោះកញ្ញាតាំងលាវវិញមូលហេតុអ្វីបានជារៀនជំនាញអគ្គិសនីនេះចំពោះខ្ញុំបានជាខ្ញុំរៀនជំនាញហ្នឹងដោយសារខ្ញុំស្រឡាញ់ជំនាញហ្នឹងហើយខ្ញុំគិតថាពេលដែលរៀនជំនាញហ្នឹងខ្ញុំនឹងទទួលបានបទពិសោធន៍ដែលខ្ញុំគិតថាខ្ញុំចង់បានចុះចំពោះគ្រួសារតាំងលាវវិញតើពួកគាត់ជំទាស់ទេនៅពេលដែលយើងជាមនុស្សស្រីហើយយើងទៅរៀនជំនាញអគ្គិសនីនេះដំបូងគាត់ជំទាស់តិចតួចដែរបងតែដល់ពេលទៅគាត់ក៏គិតឃើញហើយគិតថាខ្ញុំអាចធ្វើបានហើយគាត់ក៏ប្រាប់ថាត្រូវខំដើម្បីឲ្យធ្វើឲ្យបានតាំងលាវមុនហ្នឹងតាំងលាវថាគ្រួសារជំទាស់ដែរហេតុអ្វីបានជាគ្រួសារជំទាស់នៅពេលដែលតាំងលាវរៀនជំនាញអគ្គិសនីដោយសារម៉ាក់ខ្ញុំគាត់ជាប៉ែតអញ្ចឹងពេលដែលចប់ទី12ភ្លាមគាត់ប្រាប់ថាទៅរៀនប៉ែតប៉ុន្តែខ្ញុំប្រាប់គាត់វិញថាខ្ញុំអត់ចង់រៀនប៉ែតខ្ញុំចង់រៀនវិស្វករទៅគាត់ក៏ប្រាប់ខ្ញុំថាឲ្យតែខ្ញុំរៀនកើតខ្ញុំក៏មកចូលរៀននៅនឹងដល់ពេលឆ្នាំទី3ពេលហឺជំនាញខ្ញុំក៏ប្រាប់គាត់ថាខ្ញុំចង់រៀនអគ្គិសនីគាត់ថាមិនបានរៀនអគ្គិសនីមិនរៀនគីមីអាហាររៀនអីផ្សេងអញ្ចឹងដល់ពេលទៅខ្ញុំប្រាប់គាត់ថាដោយសារខ្ញុំឆ្លាក់ខាងនឹងចង់រៀនខាងនឹងហើយគាត់ក៏និយាយម្ដងទៀតថាឲ្យតែខ្ញុំធ្វើបានតាតាំងលាវបង្ហាញអ្វីខ្លះដល់ពួកគាត់បានជាគាត់ជួយព្រមឲ្យតាំងលាវសិក្សាលើជំនាញនេះពេលខ្ញុំរៀននឹងខ្ញុំបង្ហាញឲ្យគាត់ឃើញថាលទ្ធផលដែលខ្ញុំរៀនហើយនឹងអីដែលគាត់ចង់ឲ្យខ្ញុំធ្វើនឹងវាប្រហាក់ប្រហែលគ្នាអញ្ចឹងគាត់ក៏យល់ព្រមនៅពេលដែលតាំងលាវរៀនជំនាញអគ្គិសនីនេះព្រោះជំនាញអគ្គិសនីនេះភាគច្រើនគឺសិតតែជាបុរសរៀនទេហើយនៅពេលដែលយើងជាមនុស្សស្រីរៀនជំនាញនេះតើមានគេមាក់ងាយយើងឬក៏ប្រអប់យើងអីដែរទេដូចជាអត់មានអីដែរព្រោះមិត្តភ័ក្តិនៅក្នុងថ្នាក់ពួកគាត់លើកទឹកចិត្តឲ្យទៅសាលចំពោះខ្ញុំដែលជាសិស្សស្រីហើយមករៀននៅអគ្គិសនីនឹងចំពោះខ្ញុំគិតថាខ្ញុំអាចថាសមមួយពួកគាត់ហើយចោះសម្រងគ្នាបានល្អមិនថាពួកគាត់ជាមនុស្សផុសក៏ដោយតើកន្លងមកតាំងលាវមានស្នាដៃអ្វីខ្លះដែរខ្ញុំប្រកួត2ដងនៅឆ្នាំមុនក្រុមខ្ញុំទទួលបានចំណាត់ថ្នាក់លេខ1ហើយបានតំណាងជាប្រទេសកម្ពុជាទៅប្រកួតនៅវៀតណាមហើយនៅឆ្នាំហ្នឹងក្រុមពួកខ្ញុំអាចបានទទួលជ័យលាភីប៉ុន្តែបានពានរាជនាតើកត្តាអ្វីដែលជំរុញឲ្យតាំងលាវចូលប្រកួតនៅក្នុងការធ្វើរបូតនេះដោយសារខ្ញុំគិតថាបើសិនជាយើងគ្រាន់តែហ៊ានតែយើងអត់បានចោះធ្វើផ្ទាល់អីចឹងប្រហែលជាអត់បានបទពិសោធន៍លើអីដែលខ្ញុំសម័យអញ្ចឹងមកខ្ញុំគិតថាបើសិនជាយើងធ្វើទោះបីដំបូងយើងអត់ដឹងថាយើងត្រូវធ្វើអីប៉ុន្តែពេលដែលយើងចូលមកយើងមានមិត្តភ័ក្តិសមាជិកក្នុងក្រុមសិស្សច្បងហើយគ្រូអីចឹងពួកគាត់ប្រកាសជាផ្ដល់គំនិតថាយើងនឹងអាចធ្វើអីខ្លះឃើញថាការធ្វើរបូតនេះគឺមិនងាយជាពិសេសយើងគឺជាមនុស្សស្រីទៀតតើមានគំនិតច្នៃប្រឌិតនេះមកពីណាដែរដោយសារនឹងឲ្យបងខ្ញុំសួរមិត្តភ័ក្តិនៅក្នុងក្រុមហើយធ្វើការស្រាវជ្រាវខ្លួនឯងថែមទៀតអីចឹងទៅគំនិតហ្នឹងក៏វាកើតឡើងដែរមិត្តភ័ក្តិក៏ប្រាប់គ្រូក៏ប្រាប់សិស្សច្បងថាបើសិនជាយើងចង់ចេះកាន់តែច្រើនយើងត្រូវស្រាវជ្រាវថែមហើយយើងត្រូវរកអីមកធ្វើដែរពេលយើងធ្វើទៅយើងនឹងបានឃើញ
បញ្ហាតបមកនៅពេលដែលយើងអាចដោះស្រាយបញ្ហានឹងបានចំណេះដឹងយើងក៏ទទួលបានដែរតើតាំងលាវយល់ឃើញយ៉ាងម៉េចដែរថាជំនាញអគិសនីនេះចំពោះមនុស្សស្រីសបោទីផ្សារដែរទេជំនាញអគិសនីនឹងសបោទីផ្សារមិនថាប្រុសមិនថាស្រីប៉ុន្តែនៅពេលដែលខ្ញុំចូលធ្វើការខ្ញុំឃើញថានៅកន្លែងធ្វើការមួយមួយគាត់ពួកគាត់លើកទឹកចិត្តហើយជំរុញឲ្យកាន់តែមានមនុស្សស្រីច្រើនក្នុងជំនាញហ្នឹងតើតាំងលាវមានបំណងចង់ធ្វើអ្វីទេនៅពេលអនាគតខ្ញុំមានបំណងចង់ធ្វើការបន្ទាប់ពីរៀនចប់ធ្វើការយកបទពិសោធន៍បន្ទាប់ជាវិស្វករនៅក្នុងក្រុមហ៊ុនមួយបន្ទាប់មកបន្ទាប់ពីបានទទួលបទពិសោធន៍គ្រប់គ្រាន់អាចនឹងបង្កើត business ខ្លួនឯងតាំងលាវចង់បង្កើត business ឬចង់បង្កើត business អីដែរអាចជាការធ្វើគម្រោងខ្លួនឯងលើអីដែលខ្លួនឯងធ្លាប់ចង់ធ្វើតែដោយសារគិតថាតើតើយើងមានបទពិសោធន៍ទៅអាចធ្វើបានអញ្ចឹងត្រូវការចេញធ្វើការសិនដើម្បីយកទទួលបទពិសោធន៍តើតាំងលាវគិតថាការងារផ្នែកអគ្គិសនីនេះចំពោះតាំងលាវវិញតើគិតថាវាមានភាពលំបាកទេចំពោះយើងជាមនុស្សដែលធ្វើការងារខាងអគ្គិសនីចំពោះការធ្វើការងារតាក់ទងនៅអគ្គិសនីហ្នឹងវាមានការលំបាកខ្លះដែរបងដោយសារការងារខ្លះវាត្រូវការកម្លាំងហើយយើងជាមនុស្សស្រីយើងអាចថាមានកម្លាំងតិចតួចជាងមនុស្សប្រុសតែភាគច្រើនការងារដែលត្រូវបានដាក់មកហ្នឹងជាការងារដែលអត់សូវប្រើកម្លាំងឬក៏ពិបាកខ្លាំងអីចឹងឯងគ្រាន់តែធ្វើការងារគូ design អីចឹងឃើញថាកន្លងមកគឺតាំងលាវធ្លាប់បានធ្វើការងារខាងផ្នែកអគ្គិសនីនេះខ្លះខ្លះហើយចង់សួរថាកន្លងមកតើតាំងលាវជួបផលលំបាកអ្វីខ្លះដែរពេលដែលខ្ញុំធ្វើការងារហ្នឹងជួបផលលំបាកហ្នឹងលើអីដែលខ្ញុំបានរៀនហើយនឹងអីដែលធ្វើការហ្នឹងវាអត់សូវដូចគ្នាហ្មងទេប៉ុន្តែពេលដែលយើងធ្វើការយើងសួរដល់សិស្សច្បងនឹងបងបងដែលគាត់ចូលធ្វើការមុនអញ្ចឹងទៅយើងនឹងអាចដឹងពីការងារហ្នឹងជួបផលលំបាកនៅពេលដែលធ្វើការងារដែរគិតថាចង់បោះបង់ចោលការងារហ្នឹងហើយទៅចង់ធ្វើការលាជាលក្ខណៈអង្គុយអីដូចជាមនុស្សស្រីធម្មតាទេដោយដូចជាអត់ទេមកដោយសារខ្ញុំគិតថាខ្ញុំបានរៀនអាហ្នឹងអញ្ចឹងខ្ញុំត្រូវតែយកអីដែលខ្ញុំបានរៀនហ្នឹងយកមកប្រើទោះបីជាវាលំបាកក៏យើងត្រូវតែតស៊ូថែមទៀតឃើញថាការប្រឡងបាក់ឌុបទើបតែបញ្ចប់ការពីថ្មីថ្មីនេះទេចំពោះតាំងលាវវិញតើមានការជំរុញឬក៏លើកទឹកចិត្តអ្វីខ្លះដល់បេក្ខជនដែលទើបតែប្រឡងបាក់ឌុបជាពិសេសនោះគឺនារីហ្មងនៅក្នុងការចាប់យកជំនាញនៃការសិក្សារបស់គាត់ខ្ញុំចង់ប្រាប់ទៅពួកគាត់ថាទោះបីគាត់ជាស្រីប៉ុន្តែការចាប់ជំនាញរបស់គាត់មិនត្រូវគិតថាដោយសារជំនាញនឹងពិបាកជំនាញនឹងសម្រាប់តែមនុស្សប្រុសអីចឹងគេមើលមកមនុស្សស្រីអត់អាចរៀនការអីចឹងប៉ុន្តែបើសិនជាគាត់ឆ្លាញ់គាត់ត្រូវដឹងថាអីដែលយើងឆ្លាញ់ហើយយើងខំធ្វើយើងប្រកបជាអាចធ្វើបានចាអរគុណកញ្ញាតាំងលៀងនៅក្នុងការផ្ដល់បទសម្ភាសន៍ដល់សារព័ត៌មានអេឡិចត្រូនិកថ្មីថ្មីអរគុណច្រើន